ូមជម្រាបសួរនិយាយបាទចុងក្រោយរបស់ខ្ញុំបាទហើយសូមផ្ញើជូនដល់បងប្អូនអ្នកទស្សនាទីនេះក៏ដូចជានៅឯនេះសម្បត្តិផងដែរសានស្រណោទាំងហោការីសាយអែនាយថ្ងៃរះស្រឡាញ់បំភ្លឺស្នេហ៍យើងបើថ្ងៃលិចហើយរះឡើងស្នេហ៍យើងនៅភ្លឺដរដាGoodbye.
អរគុណបាទសូមផ្ញើបទនេះជូនទៅដល់បាទបងប្អូននៅបាងបាត់ដំបងពិសេសបាទលោកពុកអ្នកម្ដាយខ្ញុំនៅខេត្តបាទណាហើយសូមផ្ញើជូនដល់បងប្អូនដែលទស្សនានាទីនេះកំពុង